ជាកន្លែងដែលខ្ញុំបង្កើតបានគ្រប់យ៉ាងចម្រៀង record everything គឺខ្ញុំមានអារម្មណ៍ថា feel ខ្លាំងមែនតើហើយខ្ញុំអរគុណរយៈពេលល្អហ្នឹងដែលខ្ញុំនៅជាមួយបងបន្ថែមដូចគ្នាយើងបញ្ចេញសមត្ថភាពនៅ Empire ហើយអ្វីដែលខ្ញុំសប្បាយចិត្តមួយទៀតគឺខ្ញុំជួប producer Illmind គាត់ជា legendary គាត់ produce ឲ្យ Kendrick produce ឲ្យ Kanye, Justin Bieber produce ឲ្យ everybody អ្នក artist ធំធំនៅស្រុកគេហើយគាត់ក៏ produce ឲ្យខ្ញុំដូចគ្នាដូចគ្នាអញ្ចឹងខ្ញុំ can't wait ថាតើថ្ងៃមុខទៅខ្ញុំមាន project អីជាមួយនឹងគាត់ក៏ដូចជា artist ដែលនៅក្នុង Empire អញ្ចឹងទាំងអស់គ្នាដឹងហើយថា artist នៅក្នុង Empire មានច្រើនអញ្ចឹង collaboration ក៏អាចនឹង coming បន្ទាប់ហើយជាអ្វីដែលខ្ញុំ proud to be ខ្មែរខ្ញុំ proud ដែលខ្ញុំអាចយកភាសាអត្តសញ្ញាណសិល្បៈរបស់ខ្ញុំទៅបង្ហាញទៅលើពិភពលោកនេះជាក្តីស្រមៃធំក្នុងជីវិតរបស់ខ្ញុំមកជាអ្វីដែលខ្ញុំគិតថាបើសិនជាខ្ញុំអត់ធ្វើតើអ្នកណានឹងធ្វើបន្ទាប់អញ្ចឹងខ្ញុំត្រូវតែគិតចំណុចហ្នឹងឲ្យហើយដើម្បីខ្ញុំបង្រីកមហិច្ឆតារបស់ខ្លួនឯងខ្ញុំអត់ចង់ឃើញខ្មែរនៅក្រោមទេខ្ញុំចង់ឃើញខ្មែរ up to the top. នេះជាក្តីស្រមៃរបស់ខ្ញុំហើយខ្ញុំសង្ឃឹមថាវានឹងក្លាយជាការពិតនៅពេលខាងមុខទៀតហើយអ្វីដែលខ្ញុំសប្បាយចិត្តដែលបានរួមការងារជាមួយ Empire គឺ Empire treat ខ្ញុំល្អមែនទែនហើយខ្ញុំសប្បាយចិត្តជាមួយនឹង project ខាងមុខដែលនឹងកើតមានអញ្ចឹងខ្ញុំចង់ឲ្យទាំងអស់គ្នា stay tuned ពេលខ្លះរឿង surprise អាចនឹងកើតមានបន្តបន្ទាប់អញ្ចឹងយានេះជាចំណាប់អារម្មណ៍របស់ខ្ញុំ and អរគុណអរគុណច្រើន បាទអរគុណវណ្ណដាសម្រាប់ការបកស្រាយយ៉ាងក្បោះក្បាយ។